ចាប់ពីថ្ងៃទី12មិថុនានេះតទៅក្រមប្រទេសសមានពលណូតតង់បានបើកការធ្វើសម្ពະຍុតយុទ្ធាផ្លូវអាកាសរួមគ្នាដែលមានរយៈពេល11ថ្ងៃសម្ពະຍុតដែលប្រព្រឹត្តធ្វើនៅតាមបណ្ដាប្រទេសអឺរ៉ុបមួយចំនួននេះត្រូវបានអង្គការអូតង់អះអាងថាគឺជាសម្ពະຍុតផ្លូវអាកាសដែលត្រង់ត្រីធំមិនធ្លាប់មានទេនៅក្នុងប្រវត្តិសាស្ត្រមិនទ وبي ជាគេមិនបញ្ជាក់ឈ្មោះឲចាំចាំតែនៅក្នុងបរិបទសង្គ្រាមឈ្លានពានដែលរុស្ស៊ីបានធ្វើទៅលើអ៊ុយក្រែនគឺជាហាត់ផលដ៏ធំនៅពីក្រោយការរួមកម្លាំងគ្នាហាត់សោមអនលំហាត់ការ កាលនោះនេះបន្តិចទៀតយើងនឹងត្រឡប់មកនិយាយលម្អិតអំពីការធ្វើសម្មុទ្ធយោធារបស់អូតតុងនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលមានបទអន្តរាគមរបស់មមពិសីព្រមិមតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបរិញ្ញអន្តរជាតិ AFE ជាទីមេត្រីនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់យើងនៅជប់ថ្ងៃច័ន្ទទី12មិថុនានេះយើងងាកទៅតាមដានអំពីការធ្វើសម្មុទ្ធយោធាផ្លូវអាកាសដល់ធំមិនធ្លាប់មានរបស់អង្គការសម្ព័ន្ធមិត្តអូតតុង ជុំវិញសម្ពាធយោធានេះយើងជួបជាមួយនឹងអាមងពិសីទាំងអស់គ្នាអាជំរាបសួរពិសីបាទជំរាបសួរកំហុងពិសីក្រុមប្រតិសមាជិកអង្គការសម្ព័ន្ធមិត្តអូតង់គេបានចាប់ផ្ដើមធ្វើសម្ពាធយោធាតាមផ្លូវអាកាសដែលគេអានថាមានប្រុងត្រីធំបំផុតមិនធ្លាប់មានទេថាតើសម្ពាធនេះធំម៉េបណាទៅពិសី បាតគំហុងសមយុទ្ធយោធានេះគឺមិនមែនចូលរួមត្រឹមតែប្រទេសសមាជិករបស់អូតង់ប៉ុណ្ណោះទេគឺមានការចូលរួមដោយប្រទេសដែលជាដៃគូសហការដូចជាប្រទេសជប៉ុននិងប្រទេសដែលត្រៀមខ្លួនចូលជាសមាជិករបស់អូតង់ដូចជាស៊ុយអែតជាដើម កម្ពុជាសម្ព័ន្ធយោធាដែលចាត់តាំងពីថ្ងៃទី12ដល់ថ្ងៃទី23ខែមិថុនានេះមានឈ្មោះថា Air Defender 23ហើយត្រូវដំណើរការទៅនៅក្នុងទឹកដីអាឡឺម៉ង់មួយផ្នែកធំនៅសាធារណរដ្ឋឆេកអេស្តូនីនិងលីទុយានីផងដែរសម្ព័ន្ធយោធាផ្លូវអាកាសនេះមានទ្រង់ទ្រាយធំព្រោះគេគ្រោងប្រើយន្តហោះចម្បាំងគ្រប់ធនទាំងអស់ចំនួនដល់ទៅ250គ្រឿងឯណោះកម្ពុជាហើយក្នុងចំណោមនេះគឺកងតពអាកាសអាមេរិកបានបញ្ជូនយន្តហោះចម្បាំងមកចូលរួមចំនួន៦ គန္ដាលហើយយ៉ាងហោចណាស់មន្ត្រីយោធាជំនាញនៃប្រទេសដែលចូលរួមចំនួន100000នាក់ ត្រូវចូលរួមនៅក្នុងកម្មវិធីហាត់សមនេះដោយមានកងទ័ពអាកាសអាឡម៉ងជាអ្នកដឹកនាំសម្រប់សម្រួលផ្អែកតាមអូតង់សមយុទ្ធយោធានេះគឺបដៅទៅលើការរៀបចំភ្គុំកម្លាំងដើម្បីបើកប្រតិបត្តិការនិងរៀបចំ tactics ពូលគឺជាការហាត់សមពង្រឹងសមត្ថភាពអន្តរប្រតិបត្តិការរវាងកងទ័ពសមាជិកដើម្បីការការពារទឹកដីរបស់អូតង់ពីការវាយប្រហារណាមួយរបស់សត្រូវការវាយប្រហារទាំងនោះមានដូចជាការវាយប្រហារដោយប្រើយន្ត drone ការប <_ Laborator ilfi |notimestamps|> ្រើមីស៊ីលក្រូស៊ីយែប្រមទាំងការវាយប្រហារសម្ដៅមកលើទីក្រុងប្រលានយន្តហោះនិងកំពង់ផែសំខាន់សំខាន់នៅក្នុងទឹកដីរបស់ប្រទេសអាូតង់អបិស័យសមជលការពៀបផ្លូវអាកាសដ៏ធំរបស់អាូតង់នេះគឺជាការផ្ញើសារទៅកាន់រុស៊ីមិនចឹងឯងពិសី បាតកឹមហុងតាមពិតទៅគម្រោងធ្វើសមយុទ្ធយោធាផ្លូវអាកាសនេះគឺអូតង់បានកិត្តគូតាំងតាំងតែពីឆ្នាំ2018ម្លេះពលគឺបន្ទាប់ពីរុស្ស៊ីបានឈ្លានពានប្លន់យកដំបន់ក្រីមីរបស់អ៊ុយក្រែននៅឆ្នាំ2014 លោកអ៊ីងគូអាជាតអាការមេបញ្ជាការកងទ័ពអាកាសរបស់អាលម៉ង់បានបញ្ជាក់ដូចថាប្រកាសណាស់ដែលសមយុទ្ធយោធានេះគឺជាការឆ្លើយតបទៅនឹងកលៈទេសៈនៃការគំរាមកាន់តែខ្លាំងឡើងរបស់រុស្ស៊ីមកលឺសន្តិសុខរបស់ប្រទេសអឺរ៉ុបដែលជាសមាជិកអូតង់បើទោះបីជាគីមិននិយាយឲ្យចំឈ្មោះក៏ដោយ តាមណាលោកអាគេមីពជាការអាឡម៉ងរូបនេះបានអះអាងថានៅក្នុងសមយុទ្ធយោធានេះកងទ័ពអូតង់នឹងទៅបញ្ជាយន្តហោះចម្បាំងឲ្យទៅឆ្លងកាត់ឬក៏សម្ដៅទៅកាន់តំបន់កាលីនីនក្រាដដែលជាដានដីរបស់រុស្ស៊ីស្ថិតនៅចន្លោះទឹកដីប៉ូឡូញនិងលីទុយានីនោះទេលោកអះអាងថាសម្ព័ន្ធភាពអូតង់គឺជាសម្ព័ន្ធភាពការពារខ្លួនមិនមែនជាសម្ព័ន្ធភាពទៅដើរវាយប្រហារគេនោះឡើយដូច្នេះសមយុទ្ធយោធាផ្លូវអាកាសនេះគឺត្រូវបានរៀបចំនៅក្នុងក្របខ័ណ្ឌនៃការពារខ្លួន ក្នុងករណីមានការវាប្រ ahanan ຫນមួយពិសេសត្រូវព្រោះអូតង់នឹងការពៀទឹកដីរបស់ប្រទេសសមាជិកខ្លួនគ្រុបសង់ទីម៉ែត្រការ៉េទាំងអស់ នរណៃលោកស្រីអេមីគូតម៉ាន់អគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅអាលម៉ង់បានលើកឡើងថាវាជារឿងប្រកាសណាស់ដែលថាសមយុទ្ធយោធាដ៏ធំរបស់អូតង់នាពេលនេះគឺជាការផ្ញើសារមួយទៅកាន់រុស្ស៊ីលោកស្រីអះអាងថាក្រុមមេដឹកនាំពិភពលោកទាំងអស់ដ៏រອບទាំងលោកពូទីនផងដែរគឺប្រកាសជានឹងបានឃើញនៅការតាំងចិត្ត ការរួមកម្លាំងសាមគ្គីគ្នាដើម្បីការពារខ្លួនរបស់ប្រទេសសមាជិកអូតង់អព្ភិស័យជាសំណួរចុងក្រោយនៅក្នុងបរិបទនៃការកุมរៀមកាន់តែខ្លាំងឡើងរបស់រុស្ស៊ីនេះតើតាអូតង់អាចនឹងរៀបចំសម្ព័ន្ធយោធារបៀបនេះជាលក្ខណៈទៀងទាត់ដែរអត់មទៅ បាត់កំហងសម្រាប់ពេលនេះគេនៅមិនទាន់មានការសន្និដ្ឋានណាមួយថានឹងរៀបចំសមយុទ្ធ Air Defender នេះឲ្យវាមានលក្ខណៈទៀងទាត់មួយឆ្នាំម្ដងឬក៏យ៉ាងណានោះទេតែលោកស្រីអគ្គរដ្ឋទូតអាមេរិកប្រចាំនៅអាឡឺម៉ង់បានអះអាងថាសមយុទ្ធដ៏ធំជាលើកទី1នេះតែក៏មិនមែនជាលើកចុងក្រោយដែរពោលគឺនឹងមានជាថ្មីតទៅទៀតលោក Michael Law អគ្គនាយកផ្នែកកងឆ្មាំផ្លូវអាកាសអាមេរិកប្រចាំនៅអូទន់បានលើកឡើងថា ដំណាក់កាលបច្ចុប្បន្ននេះគឺជាចំណុចផ្លូវបត់ដែលអូតង់ត្រូវតែរៀបចំយុទ្ធសាស្ត្រដើម្បីការពីខ្លួនបប្រតិបត្តិយុទ្ធសាស្ត្រពិភពលោកទាំងមូលជាពិសេសនៅអឺរ៉ុបតែម្ដងគឺបានប្រែប្រួលទាំងស្រុងបន្ទាប់ពីរុស្ស៊ីបានលើកទ័ពចូលទៅឆ្លៀងព្រានអ៊ុយក្រែនមន្ត្រីកងទ័ពអាមេរិករូបនេះបានបញ្ថាមថាកងទ័ពអាមេរិកមានវត្តមានប្រចាំការដើម្បីការពីប្រទេសអឺរ៉ុបនៅក្នុងក្របខ័ណ្ឌអូតង់ពិតមែនហើយតែតាមរយៈសន្យាមយុទ្ធធានីនេះគឺកងទ័ពអាមេរិកមានបំណងចង់ពង្រឹងសមត្ថភាពរបស់ប្រទេសអឺរ៉ុបដែលជា សមាជិកអូតង់ពូលគឺគេនឹងបណ្ដោះមិនដาลវឹកហាត់ឲ្យកងទ័ពអាកាសអ្នកបោវយន្តហោះចម្បាំងនៃប្រទេសសមាជិកសម្ព័ន្ធមិត្តអូតង់ទាំងអស់ ឲ្យចេះសហការគ្នាផ្ដល់ព័ត៌មានឲ្យគ្នាទៅវិញទៅមកមានន័យថាអមណិដ្ឋតទៅអាមេរិកចង់ឲ្យអឺរ៉ុបរួមគ្នាទាំងផ្នែកថាវិការនិងកម្លាំងសពាវិឌ្ឍដើម្បីការពារខ្លួនឯងដោយមិនត្រូវរំពឹងចាំតែខាងអាមេរិកមកជួយរហូតនោះទេតែជាមួយគ្នានេះកំហងសមយុទ្ធដ៏ធំនេះគឺជាការផ្សាយសារប្រកាសថាអូតង់ទាំងមូលមានសាមគ្គីភាពរឹងមាំជាថ្លងមួយឲ្យសាមគ្គីភាពនេះបានកម្រើកឡើង ក៏ដោយសារតែលោកពូទីនតែមេណិកុតដែលជាអ្នកបានដាស់អ៊ុតង់ អ si, so ូតង់មានសាមគ្គីហួចកាន់តែកើនសមាជិកដោយសារតែរុស្ស៊ីបានឈ្លានពានអ៊ុយក្រែនហើយបានធ្វើឲ្យប្រទេសផ្សេងទៀតគេមានការប្រួយបារម្ភពីសវត្ថិភាពរបស់គេដូច្នេះអ្នកដែលហុចឱកាសឲ្យអូតង់មានកម្លាំងរៀបចំសមយុទ្ធយុទ្ធាដ៏ធំបែបនេះគឺរុស្ស៊ីខ្លួនឯងតែម្ដងអគការពិសេសសម្រាប់បត្តិអន្តរកម្មមួយនេះបន្តិចដែលយើងជជែកពាក់ព័ន្ធទៅនឹងសមមុជ្ឈិទ្ធយុទ្ធាផ្លូវអាកាសដ៏ធំមិនធ្លាប់មានទេដែលរៀបចំឡើងដោយអង្គការសម្ព័ន្ធមិត្តអូតង់